សួស្ដីបងប្អូនប្រិយមិត្តបងប្អូនប្រិយមិត្តអោកនេសូមតាមដានជាមើលនឹងព័ត៌មានចំណាមយរបស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថានៅវិជាសាស្រ្តនយោបាយថាត្រីទឹកសាបដល់ធំបំផុតរបស់ពិភពលោកតើបតែរកឃើញក្នុងតំបន់លេមេកុងប្រទេសកម្ពុជាបាទបងប្អូនប្រិយមិត្តអោកនេបាទសូមជជែកគ្នាម្នាក់មួយ Subscribe ទៅនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជាបន្តបន្តទាបប្រចាំថ្ងៃក៏សូមរីរាយสนับสนุนឈ្មោះខ្ញុំបាទដោយតតនេះអ្នកវិជាសាស្រ្តបាននិយាយថាត្រីបកបាលតម្ងន់300គីឡូក្រាមចាប់បានក្នុងតន្លេមេគង្គក្នុងប្រទេសកម្ពុជាគឺជាត្រីទឹកសាបដ៏ធំបំផុតដែលត្រូវបានកត់ត្រាវា បានបំបាយកំណត់ត្រាចាស់ដែលជាត្រីរាជទំងន់293គីឡូក្រាមដែលបានចាប់បាននៅក្នុងប្រទេសថៃកាលពីឆ្នាំ2005มันមានការកាត់ត្រាជាផ្លូវការឬមូលដ្ឋានតនរណីនៃត្រីទឹកសាបដល់ធំបំផុតរបស់ពិភពលោកនោះទេ តន្លេមេកុងហូជិន២គំងរៀបទី3ឆ្លងកាត់ប្រតិទិនមីច័នម៉ាថៃឡាវកម្ពុជានិងវៀតណាមលោកស៊ីបហុងការដែលជាជីវវិទូដែលដឹកនាំកម្រោងអភិរិយា Wonder of the Mekong ផ្ដល់មូនីតិដោយ US A អីឌីបាននិយាយថាក្នុងរយៈពេល20ឆ្នាំនៃការស្រាវជ្រាវត្រីយៈនៅក្នុងទន្លេនិងបឹងនៅលើទ្វីបចំនួន6នេះគឺជាត្រីទឹកសាបដែលធំបំផុតដែលយើងបានជួបប្រទេសលោកដុកទ័រហុងកាដែលជាសាស្ត្រាចារ្យ អ្នកកោតសិល្យឡៃនៅវនៅវ៉ាដាក្នុងទីក្រុងរេណូផងដែលនោះបានបន្តទៀតថាការរົບឃើញនឹងចងក្រងឯកសារត្រីនេះគឺគក់ឲ្យចាប់អារម្មណ៍ឲ្យជាសញ្ញាវិជ្ជាមានដល់កម្ររនៃសក្តិ័យសង្គមព្រោះវាបានកាត់ឡើងក្នុងទន្លេមេគង្គ ដែលជាតិនលេដឹកគំពងប្រឈមមុខនឹងបញ្ហាជាច្រើនគម្រោងអភិរិយនេះធ្វើជាការជាមួយរដ្ឋបាលជលផលកម្ពុជាដើម្បីបង្កើតបណ្ដាញអ្នកនេសាទដែលជូនតំណែងដល់អ្នកស្រាវជ្រាវប្រសិនបើពួកគាត់ຈັດបានត្រីយៈឬចិត្តផតពូជកាលពីចប់ថ្ងៃទី13ខែមីនា អ្នកនេសាទម្នាក់នៅឃុំកោះព្រះបានប្រាប់អ្នកស្រាវជ្រាវថាគាត់បានចាប់ត្រីបកប៉ែលមួយយ៉ាងធំដែលមានប្រវែង2ក្បាលដល់ចុងកន្ទុយ3ក្បៀស98ម៉ែត្រនិងតទៅទាំងដងខ្លួន2.2ម៉ែត្របន្ទាប់ពីត្រូវបានកັບស្លាកលេខ ដើម្បីតែមដានបំលាស់បដោងារពេលអនាគតរបស់វាត្រីបបបែលនេះត្រូវបានគេលែងចូលក្នុងទន្លេវិញលោកដុកទ័រហុងកាបាននិជ័យថាវាបានត oub បត្តិក្នុងទឹកទន្លេមេគង្គក្នុងពេលប្រឡប់នៅពេលដែលព្រះច័ន្ទកំពុងរះឡើងលឺមេឃត្រីនេះត្រូវបានគេដាក់ឈ្មោះ ឲ្យថាបរមីត្រីបបបានជ្ជទឹកសាបនេះគឺជាប្រភេទចិត្តផុតពូចបាទពុកម៉ែបងអូនព្រមឹកអស់គ្រាសថាគឺតកតងជាមួយបានគឺអ្នកនិសាស្តម្នាក់បានប្រតិកឃើញត្រីបបបានដល់ធំបំផុតនៅលើពិភពលោកក្នុងប្រភេទទឹកសាបបាទគឺនៅក្នុងប្រទេសកម្ពុជាបាទនៅក្នុងតន្លេមេគង្គផងដែរ ឬចំចាប់នេះពរមិលីបារកកំហុសខុសឆ្គងទាំង lain ឬក៏មានពាកលលបខ្វះខាតចំណុចណាមួយនៃការអានពរមិលីទាំងស្រុងនោះបាកសោមមេត្តាខន្តីនិងអភ័យទោសផងបាកសោមអគុណកសោមជម្រាបលា